លែងនេះកន្លែងដែលយើងបើកផ្លិតទឹកពេលដែលមេឃភ្លៀងណា ចា ទី1យើងត្រូវមូមកតង់ចានេះតង់ទី1ណា តង់ទី បាទ 1មកមុខ បាទមកមុខដល់ពេលតង់ទី2នេះរៀងលឿនតិចគាត់ ចា នេះមករៀងលឿនតិចណាហ្នឹងតង់ទី ចា 2តង់ទី3យើងរុញមកក្រោមចាអស់ ចា នេះអានេះឃើញញាប់អត់ ចា ហ្នឹងហើយហើយបើសិនយើងចង់បាញ់ទឹកលាងកញ្ចក់យើងធ្វើចេះណា ខាត់មកតិច នឹងសាក់បាញ់ខ្លួនឯងមើលបាទហ្នឹងបាញ់លាងកញ្ចក់ អូ ណា អានេះយើងចុចអត់ប្រឡែងដៃទេលោកគ្រូ នឹងជួយឲ្យជាប់ហ្នឹងណា ចាចា ហ្នឹងហើយរុញទៅវិញ ហ៊ុនទៅ បាទរុញឡើង លើ ទៅវិញបាទបិទវិញអស់ អស់ បាទបិទអស់នេះអញ្ចឹងបើសិនយើងចង់បក់វាមកតង់តាមមកតង់ណា ចា ធ្វើចេះអាហ្នឹងបក់មកតង់ណាហ្នឹងហើយ ចា ហើយបើសិនយើងចង់បាញ់ទឹកកញ្ចក់ក្រោយរុញទៅមុខឲ្យត្រង់នេះ ចា នេះមើលកញ្ចក់ឃើញទឹកបាញ់ហ្នឹង ចាចា ហ្នឹងបាញ់ទឹកលាងកញ្ចក់ ចា ហើយបើសិនយើងចង់បក់កញ្ចក់ក្រោយយើងមូអាហ្នឹងដែរមូវាណា ចា បាទមូហ្នឹងមកនេះបក់ណា ចា តែគាត់ថាវាអាចខូចបាត់ហើយម៉ូទ័រមិនទេ ចា វាអត់ដើរយើងបិទវិញមក